អប្រាហាំលីនខនជីវិតគឺពិតជាលំបាកប៉ុន្តែវាពិតជាស្រស់ស្អាតណាស់ពាក្យថាជីវិតគ្មាននរណាម្នាក់ហ៊ានឲ្យអត្ថន័យជាក់លាក់នោះទេពាក្យថាជីវិតគឺត្រូវបានមនុស្សម្នាក់ម្នាក់ដល់អត្តន័យផ្សេងៗទៅតាមទស្សនៈនិងស្ថានភាពជីវភាពរៀងៗខ្លួនជីវិតមនុស្សម្នាក់ៗមិនងាយស្រួលដោយការរំពឹងទុកនោះឡើយមិនសុទ្ធតែស្រួលនោះទេមិនសុទ្ធតែងាយស្រួលនោះទេជួនកាលជីវិតនឹងភ្លក់គ្រប់រសជាតិនៃជីវិតរបស់អ្នករសជាតិជីវិតរបស់មនុស្សមួយចំនួនប្រៀបដូចជាថ្នាំល្វីងប៉ុន្តែជីវិតមនុស្សមួយចំនួនទៀតអែមដូចជាទឹកឃ្មុំមានជីវិតមានទុក្ខមានជីវិតមានភាពនឿយហត់មានជីវិតមានភាពស្មុគស្មាញមានជីវិតមានឧបសគ្គមានជីវិតមានអ្នកឈ្នានមីរិះគន់មានជីវិតមានភាពលំបាកជានិច្ចប៉ុន្តែជីវិតរបស់អ្នកគឺនៅតែស្រស់ស្អាតនៅពេលដែលអ្នកបានភ្លក់រសជាតិទាំងអស់នោះដោយតែលោកអាប់រ៉ាហាំលីនខនប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកបានមានប្រសាសន៍ថាជីវិតគឺពិតជាលំបាកប៉ុន្តែវាគឺពិតជាស្រស់ស្អាតជាច្បាប់ធម្មជាតិជីវិតមានន័យជីវិតស្រស់ស្អាតស្រស់បំព្រងគឺទាល់តែមានភាពលំបាកលាយឡំខ្លះពីព្រោះតែជីវិតមិនអាចស្រួលរហូតនោះឡើយបើមានតែភាពសំណុកសុខស្រួលនោះមិនមែនជាជីវិតនោះទេរាល់ឧបសគ្គទុក្ខសោក stress ភាពធន់ថប់ភាពលំបាកបញ្ហាប្រៀបដូចជាអន់លក់ដែលធ្វើឲ្យជីវិតរបស់អ្នកកាន់តែឆ្ងាញ់ពេលអ្នកជួបបញ្ហាទាំងនោះមិនមែនមានតែអ្នកតែដែលជួបរឿងបែបនេះមនុស្សគ្រប់គ្នាសុទ្ធតែមានខ្សែជីវិតស្រដៀងគ្នាដូច្នេះហើយកុំទាន់បោះបង់ចំពោះការជួបឧបសគ្គជួបការលំបាកកុំអស់សង្ឃឹមនិងមិនទាន់រកផ្លូវជីវិតឃើញជីវិតมันអាចខ្វះភាពលំបាកបានទេជីវិតដួលហើយងើបជួបឧបសគ្គជំនះឈ្មោះទៅមុខនោះហើយទៅជាជីវិតជីវិតរបស់អ្នកស្រស់ស្អាតខ្លាំងណាស់ដូច្នេះហើយអ្នកត្រូវតែចេះថែរក្សាវាឲ្យបានរីករាយនិងវាផងដែរ